តោះស្វែងយល់អំពីពានរង្វាន់ Nobel ឆ្នាំ2025ផ្នែករូបវិទ្យាកាលពីថ្ងៃទី7 ខែតុលាឆ្នាំ2025ពានរង្វាន់ Nobel ផ្នែករូបវិទ្យាត្រូវបានប្រគល់ជូនសាស្ត្រាចារ្យ3រូបគឺ John Clark, Michael DeVore និង John Martini នេះជាការកោតសរសើរចំពោះការពិសោធន៍ដ៏អស្ចារ្យរបស់ពួកគាត់កាលពី40ឆ្នាំមុនដែលក្រោយមកសមិទ្ធផលពិសោធន៍នោះបានក្លាយជាមូលដ្ឋានគ្រឹះសម្រាប់កុំព្យូទ័រកង់តិចក្នុងសម័យទំនើបយើងនេះតើអ្នកទាំង3ជានរណាឆ្នាំ1984ដល់ឆ្នាំ1985ជាឆ្នាំដែលអ្នកទាំង3ធ្វើពិសោធន៍រួមគ្នាហើយពេលនោះ John Clark ជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ California ខណៈដែល Michael DeVore ជាអ្នកស្រាវជ្រាវថ្នាក់ក្រោយបណ្ឌិតឬក៏យើងហៅថា Postdoc ហើយ John Martini ជាសិស្សថ្នាក់អនុបណ្ឌិតឬហៅម្យ៉ាងទៀតថាថ្នាក់ក្រោយបរិញ្ញាបត្រនេះមានន័យថាកាលនោះពួកគេគ្រាន់តែជាគ្រូនិងសិស្សតែប៉ុណ្ណោះអ្នកទាំង3នាក់បានធ្វើពិសោធន៍ជាច្រើនហើយក្នុងពេលនោះវាមើលទៅហាក់បីដូចជាការងារផ្នែករូបវិទ្យាសុទ្ធសាធគ្មានអ្វីទាក់ទងនឹងជីវិតរបស់យើងនោះទេប៉ុន្តែច្រើនទសវត្សរ៍កន្លងមកការពិសោធន៍ទាំងនោះបានក្លាយជាមូលដ្ឋានគ្រឹះនៃកុំព្យូទ័រអនាគតវាជាកុំព្យូទ័រដែលនឹងមកជំនួសកុំព្យូទ័រដែលយើងកំពុងប្រើប្រាស់ប្រចាំថ្ងៃនេះហើយគឺជាវិទ្យាសាស្ត្រគំនិតល្អឬមិនល្អត្រូវចំណាយពេលច្រើនដើម្បីអាចដឹងបានហើយករណីនេះគឺ40ឆ្នាំទើបពិភពលោកទទួលស្គាល់ហេតុអ្វីបានជាកិច្ចការរបស់ពួកគេមានសារៈសំខាន់រូបវិទ្យាសិក្សាពីបាតុភូតធម្មជាតិទាំងអស់បើគិតពីទំហំវិញរាប់តាំងពីរបស់ធំដែលយើងអាចមើលឃើញរហូតទៅដល់ភាគល្អិតតូចៗដែលមិនអាចមើលឃើញដោយភ្នែកទទេដូចជាម៉ូលេគុលឬអាតូមជាដើមរូបវិទ្យាដែលសិក្សាពីពិភពភាគល្អិតតូចៗនេះហៅថារូបវិទ្យាកង់តិចហើយទោះបីមកដល់បច្ចុប្បន្ននេះក៏ដោយក៏នៅមានរឿងជាច្រើនដែលយើងមិនដឹងពីវាដែរក្នុងពិភពដ៏តូចនេះមានរឿងចំណែកជាច្រើនដែលខុសគ្នាស្រឡះពីជីវភាពរស់នៅធម្មតារបស់យើងវាពិតជាពិភពមួយផ្សេងទៀតនិយាយដោយខ្លីគឺថាការពិសោធន៍របស់ពួកគេបានឲ្យគេដឹងថាឥទ្ធិពលកង់តិចដែលជាច្បាប់ចម្លែកក្នុងពិភពភាគល្អិតតូចនេះពិតជាអាចពិសោធន៍បានលើសៀគ្វីអគ្គិសនីដែលយើងបង្កើតនិយាយម្យ៉ាងទៀតថាសៀគ្វីអង្គធាតុចម្លងច្បង superconductor មានលក្ខណៈដូចជាអាតូមអញ្ចឹងគំនិតនេះជាច្រកជាការបើកផ្លូវដ៏ធំធេងទៅកាន់ quantum bit ឬ qubit ដែលប្រៀបដូចជាបណ្ដុំដុំឥដ្ឋដែលគេរៀបក្នុងកុំព្យូទ័រកង់តិចដូច្នោះឯងកុំព្យូទ័រកង់តិចមិនត្រឹមតែមានល្បឿនលឿនមិនធម្មតានោះទេនេះជាប្រភេទកុំព្យូទ័រមួយថ្មីស្រឡាងដែលនឹងមកជំនួសកុំព្យូទ័រដែលយើងប្រើប្រាស់ប្រចាំថ្ងៃតោះស្វែងយល់ថាតើអ្វីដែលធ្វើឲ្យកុំព្យូទ័រកង់តិចមានលក្ខណៈពិសេសខ្លាំងលក្ខណៈកង់តិចសំខាន់3ដែលកុំព្យូទ័រនេះធ្វើតាមគឺតម្រួត superposition ការជាប់ជំពាក់ entanglement និងអន្តរភិរង់លក្ខណៈទី1គឺតម្រួតនិយាយដោយខ្លីមានន័យថារឿងជាច្រើនកើតឡើងក្នុងពេលតែមួយក្នុងកុំព្យូទ័រដែលយើងកំពុងប្រើប្រាស់រាល់ថ្ងៃព័ត៌មានត្រូវបានស្តុកទុកក្នុង bit ជាច្រើនដែលក្នុងនោះមានទិន្នន័យជាលេខតែ2ទេគឺ0ឬ1ប៉ុន្តែក្នុងកុំព្យូទ័រកង់តិចគេប្រើ bit កង់តិចឬហៅថា qubit ដែលក្នុងនោះអាចជាលេខ0លេខ1ឬទាំងពីរក្នុងពេលតែមួយរឿងនេះធ្វើទៅកើតគឺអាស្រ័យទៅលើលក្ខណៈតម្រួតនេះឯងកុំព្យូទ័រធម្មតាម្ដងឆែកចម្លើយដែលអាចទៅរួចបានតែមួយទេចំណែកកុំព្យូទ័រកង់តិចវិញអាចរករកចម្លើយដែលអាចទៅរួចជាច្រើនក្នុងពេលតែមួយការជាប់ជំពាក់ entanglement និយាយដោយខ្លីមានន័យថាជាដំណភ្ជាប់ដែលយើងមើលមិនឃើញពេលដែល qubit 2ភ្ជាប់គ្នាវាប្រព្រឹត្តទៅជាប្រព័ន្ធតែមួយទោះបីវាមានចម្ងាយឆ្ងាយពីគ្នាប៉ុណ្ណាក៏ដោយការនេះធ្វើឲ្យកុំព្យូទ័រកង់តិចចែករំលែកនិងធ្វើប្រព្រឹត្តកម្មព័ត៌មានតាមរបៀបមួយដែលកុំព្យូទ័រយើងសពថ្ងៃមិនអាចធ្វើបានអន្តរភិរង់មានន័យថាចម្លើយខុសលុបចោលចម្លើយត្រូវផ្សេងបូកចូលគ្នាភាគល្អិតកង់តិចមានលក្ខណៈដូចជារលកដែលអាចត្រួតឬកូរលើគ្នាបានតាមរយៈការ design algorithm ពិសេសមួយអ្នកវិទ្យាសាស្ត្រអាចធ្វើឲ្យចម្លើយខុសជាច្រើនបាត់បង់ហើយចម្លើយត្រូវផ្សេងបូកចូលគ្នានេះមានន័យថាកុំព្យូទ័រកង់តិចតែងតែមានទំនោរស្វែងរកឬធ្វើដំណើរឆ្ពោះទៅរកចម្លើយត្រូវជានិច្ច
បើទោះបីជាវាផ្ដើមចេញពីការរករកលទ្ធភាពផ្សេងៗជាច្រើនក៏ដោយហេតុអ្វីបានជាកុំព្យូទ័រនេះមានសារៈសំខាន់សម្រាប់យើងកុំព្យូទ័រកង់តិចអាចធ្វើបដិវត្តរឿងរ៉ាវជាច្រើនដូចជាបង្កើតវត្ថុធាតុថ្មីឬក៏បង្កើតអក្សរថ្មី design ថ្មល្អៗនិងដោះស្រាយបញ្ហាថាមពលស្អាតជួយក្នុងការកំណត់ផ្លូវល្អបំផុតក្នុងវិស័យដឹកជញ្ជូននិងប្រព័ន្ធហិរញ្ញវត្ថុពង្រឹងសន្តិសុខ Cyber និងប្រព័ន្ធសុវត្ថិភាពផ្សេងៗការអភិវឌ្ឍ AI កាន់តែលឿនជាងមុនបង្កើនសមត្ថភាពព្យាករណ៍អាកាសធាតុនិងដោះស្រាយបញ្ហាបម្រែបម្រួលអាកាសធាតុនិយាយដោយខ្លីទៅគឺបច្ចេកវិទ្យានេះនឹងផ្លាស់ប្ដូរជីវិតទាំងស្រុងមិនថានៅក្នុងឧស្សាហកម្មសេដ្ឋកិច្ចឬវិទ្យាសាស្ត្រឡើយត្រឡប់ទៅរកប្រធានបទវិញតើអ្នកទាំង3អ្នកបានរកឃើញអ្វីទៅទទួលបានពានរង្វាន់ Nobel ពីមុនគេជឿថាស្ថានភាពឬឥទ្ធិពលកង់តិចដោយដែលបានលើកប្រវត្តិនេះកើតឡើងតែនៅក្នុងភាគល្អិតដូចជាអាតូមប៉ុណ្ណោះប៉ុន្តែ Clark, Devere និង John Martini បានរកឃើញថារឿងនេះមិនពិតទាំងស្រុងនោះទេស្ថានភាពឬឥទ្ធិពលកង់តិចពិតជាអាចដឹងបានក្នុងសៀគ្វីអគ្គិសនីដែលប្រើធាតុចម្លងច្បង Superconductor ក្នុងការពិសោធន៍របស់ពួកគេក្នុងសៀគ្វីនោះគេដឹងអំពីរឿងធំៗចំនួន2គឺទី1គឺរឿងកង់តិច Quantum Tunneling ដែលជាបាតុភូតមួយពេលដែលភាគល្អិតឆ្លងកាត់របាំងរួចដែលស្រួលខុសអំពីពិភពលោកខាងក្រៅទី2គឺ Energy Quantization ដែលជាទ្រឹស្ដីមួយនិយាយថាចំពោះភាគល្អិតកម្រិតថាមពលមានតែនៅលើទីតាំងនឹងណាមួយទេវាមិនមានជាប់រហូតដោយបាតុភូតធម្មតាខាងក្រៅនោះទេរបបកំហុសនេះធ្វើឲ្យពួកគេសន្និដ្ឋានថាសៀគ្វីអគ្គិសនីមាននីតិដូចភាគល្អិតដែលគោរពតាមច្បាប់កង់តិចដូច្នោះដែររបបកំហុសនេះធ្វើឲ្យវិស្វករផុសគំនិតគិតថាពួកគេពិតជាអាចបង្កើតសម្ភារៈអគ្គិសនីកង់តិចបានសមិទ្ធផលរបស់ពួកគេបានក្លាយជាគ្រឹះសម្រាប់ការបង្កើត qubit ដែលត្រូវបានប្រើប្រាស់ដោយក្រុមហ៊ុនធំៗដូចជា Google, IBM និងក្រុមហ៊ុនផ្សេងៗទៀតក្នុងការបង្កើតកុំព្យូទ័រកង់តិចសម្រាប់អនាគតសរុបមក40ឆ្នាំមុនគ្មានអ្នកណាម្នាក់ស្រមៃថាការពិសោធន៍លើសៀគ្វីដ៏តូចមួយអាចជាបុព្វហេតុនៃការបង្កើតកុំព្យូទ័រដ៏មានឥទ្ធិពលនាពេលអនាគតនោះទេប៉ុន្តែអរគុណចំពោះសាស្ត្រាចារ្យ Clark, Devere និង Martini ដែលធ្វើឲ្យយើងអាចឈានចូលសម័យកាលកង់តិចបានការចង់ចេះចង់ដឹងនិងការព្យាយាមរបស់ពួកគេរំលឹកឲ្យយើងដឹងថាបដិវត្តធំៗនៃជីវិតតែងតែចាប់ផ្ដើមអំពីសំណួរងាយៗដែលមនុស្សជាច្រើនមិនហ៊ានសួរសូមអរគុណសម្រាប់ការទស្សនា